អីគេ ខ្ញុំគ្រប់ត្រូលលោកអើយលោកពេញទំហឹងហ្មងពេញទំហឹងហ្មង ឥឡូវសួរបងប្អូន រតនាមិនចំណាបាត់វិញរត់តាន់ណាសូមរីករាយស្ដាប់បទចម្រៀងមួយបទហ៎ មិញសួររតនា សម្លេងល្អនិយាយបានពីរោះ តែដូចមិនអញ្ចឹងទេ ខ្ញុំគ្រប់ត្រូល ដូចមិនអញ្ចឹងទេ ខ្ញុំគ្រប់ត្រូល មិញសួរនាំមិញដូចរបៀបសួរនាំចង់អីណាឌឺដងអី ខ្ញុំស្បាត់លោកអូខ្ញុំស្បាត់រួយដៃរួយធ្លីនេះលោកហើយអឺខ្ញុំស្បាត់ ឥឡូវនិយាយបងប្អូនទស្សនិកជនបើមិនចង់មានរឿងណាអីក្រោយឯងហ្នឹងមិនសួររកអីគេ ខ្ញុំគ្រប់ត្រូលលោកអើយលោកពេញទំហឹងហ្មងពេញទំហឹងហ្មង ឥឡូវសួរបងប្អូនមកគ្រប់គ្រងគាត់តែដៃមួយអាសុខចិត្ត បាទហ្នឹងហើយគ្រប់ត្រូលខ្ញុំទៅបងប្អូនយើងទេឆ្ងល់ក៏មិនដឹងក៏ប្រកាន់ដែរនិយាយស្លូត តើដោយសារថ្ងៃនេះធ្វើចាស់តើមិនប្រកាន់ទោសអូនដំណើរទេអត់មានសួរណារកមុខរកមាត់ទេលឺនេះលោកយាយមកពីកំពង់ស្ពឺមកមើលហ្នឹងម៉េចអត់សុខចិត្តទេ អត់ទេខ្ញុំភ័យពេកចាំទុកហ៎ ចាំទុក បាទចាំទុកទៅ ធ្វើការមួយគ្នាអត់ឆ្នាំ ចាំមើល តាមតាណាចាំមើលតែមានលឺមួយម៉ាត់ទៀតត្រូវឯងដឹងរឿងមួយខ្ញុំហ្មង ឡានចេញផ្លូវហ្នឹងហើយហ្នឹងសងសុខទៀងបាត់ទៅ សងសើខ្ញុំគេចេញជើងញញើមបានត្រឹមលងស្នេហ៍ថ្លៃការពិតក្នុងចិត្តដូចខ្សែតែមិនស្អប់ស្រីរត់ស្រឡាញ់ខ្លាំង គេអាចជូនមួយព្រះហើយចុះក៏ដូចគូមកទាំងអាចចេះសូមទោសបងប្អូនមួយរយៈនេះដែលមិនសូវបានឃើញមុខខ្ញុំដោយសាររដូវនេះមានភ្លៀងខ្លាំងហើយខ្ញុំរវល់ទៅដើរវាយកែបចឹងអត់មានពេលមកច្រៀងទេហេពោះចិត្ត